បាទសួស្តីបងប្អូនបាទគូឈ្មោះចំណានហើយតិចចំណានបាទហើយនៅក្នុង YouTube នៅក្នុង Facebook ក៏មានដែរអាចទៅមើលវីដេអូនឹងឯកសារបានអញ្ចឹងនៅក្នុងវីដេអូទី10នៅក្នុងផ្នែកនេះគឺយើងនិយាយអំពី limit អេកតរ4នៃរឹគីបនៃអេកការ៉េដល់ 3x បូក4លើរឹសនៃ2អេកការ៉េដល់ x ដល់1បាទអញ្ចឹងលំហាត់ប្រភេទនេះគឺយើងនឹងមានចំនួនយើងនឹងចំនួនតម្លៃចូលបាទគាត់ថាយើងដាក់សិនមកបាទមានដូចជារគីបនៃនេះ4ការ៉េដល់3កតានឹង4មក4អានេះលើ2កតានឹង4ការ៉េដល់សំទុះនេះដល់4បាទដល់1ហ្នឹងអញ្ចឹងយើងមើលកន្លែងណាដែលមាន x គឺសុទ្ធតែយើងចំនួនលេខ4ចូលទាំងអស់អូខេអានេះក៏មាន4បាទនេះក៏មាន4បាទហើយកន្លែងនេះអានេះ4ស្រាប់ហើយអានេះ9បាទ4ណាគឺសុទ្ធតែមានលេខ4ទាំងអស់គឺយើងចំនួនចូលទាំងអស់អញ្ចឹងកន្លែងនេះបានជារគីបបាទនៃ4ការ៉េ16ណាអានេះ3នេះខ្លះជា12បាទបូក4លើ2កតានឹង16ដល់4ដល់1អញ្ចឹងខ្លាយជាឫ3បាទឫគីបនៃ16ដល់12វាខ្លាយជា4 4បូកនោះខ្លាយជា8ហ៎4បូក4ខ្លាយជា8អានេះ32 32ដល់5នៅសល់27ណាអូខេអញ្ចឹងយើងអាចបដាច់ទៅជាឫគីបនៃ8បាទចែកនឹងឫគីបនៃ27អូខេអញ្ចឹងកន្លែងនេះរឹគីបនៃ8យើងនឹងស្រាប់ហើយរឹគីបនៃ1គឺស្មើនឹង1បាទរឹគីបនៃ8ស្មើ2រឹគីបនៃ27បាទគឺស្មើជាមួយនឹង3បាទរឹគីបនៃ64បាទគឺស្មើនឹង4រឹគីបនៃ125គឺស្មើនឹង5អូខេអញ្ចឹងយើងយល់ឡើយហ្នឹងហើយអញ្ចឹងយើងជួយ copy ដាក់មកនេះ2បាទហើយនេះវាខ្លាយទៅជា3ណាអូខេអញ្ចឹងចំណាយយើងបានទីលេខ3អញ្ចឹងវាតម្រូវឲ្យយើងធ្វើបែបហ្នឹង